មេរៀនទី164អ្នកនាំមុខក្នុងការជាប់ជាឆ្លើយនីតិថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមចូលរួមធ្វើដំណើរពីនិតមើលព្រះគម្ពីរជាមួយនឹងយើងខ្ញុំកម្មវិធីនេះជាជំនួយយ៉ាងសំខាន់ក្នុងការសិក្សាព្រះគម្ពីរហើយជាចម្លើយទៅនឹងសេចក្តីត្រូវការជាចាំបាច់សម្រាប់ព្រះរាជរបស់ព្រះនៅក្នុងប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅលោកអ្នកកំពុងធ្វើដំណើរមកដល់មេរៀនទី66ស្ដីអំពីអ្នកនាំមុខក្នុងការជាប់ជាឆ្លើយនៅក្នុងកាន់គម្ពីរយេរេមៀខាងក្រោមនេះព្រះជាម្ចាស់កំពុងមានបន្ទូលមកកាន់ប្រជារាស្ត្ររបស់ព្រះអង្គតាមរយៈលោកយេរេមៀថាអ្នកប្រាជ្ញមិនត្រូវអួតខ្លួនព្រោះខ្លួនមានប្រាជ្ញាអ្នកខ្លាំងពូកែមិនត្រូវអួតខ្លួនព្រោះខ្លួនមានកម្លាំងហើយអ្នកមានក៏មិនត្រូវអួតដោយព្រោះមានទ្រព្យសម្បត្តិដែរបើអ្នកណាចង់អួតខ្លួនត្រូវអួតព្រោះតែការចេះដឹងនិងស្គាល់យើងជាព្រះអម្ចាស់ដែលសម្ដែងសេចក្តីសប្បុរសសេចក្តីសុចរិតនិងសេចក្តីយុត្តិធម៌នៅលើផែនដីប្រភេទមនុស្សនេះហើយដែលយើងពេញចិត្តយេរេមៀជំពូក9ខ23ដល់ខ24អេសាយនិងយេរេមៀជាគ្រូអធិប្បាយដ៏អស្ចារ្យនៅក្នុងព្រះគម្ពីរយើងត្រូវចងចាំពេលដែលយើងអានសេចក្តីទំនាយដ៏អស្ចារ្យរបស់ពួកគាត់66ជំពូកនៅក្នុងកាន់គម្ពីរអេសាយ52ជំពូកនៅក្នុងកាន់គម្ពីរយេរេមៀនិង48ជំពូកនៅក្នុងកាន់គម្ពីរអេសគីលជាញឹកញាប់យើងអាចសង្ខេបយ៉ាងខ្លីបានតែអ្វីដែលជាសេចក្តីអធិប្បាយលេចធ្លោជាងគេប៉ុណ្ណោះបទគម្ពីរខាងលើជាការបកស្រាយសង្ខេបនៃសេចក្តីអធិប្បាយមួយដ៏អស្ចារ្យនៅក្នុងគម្ពីរយេរេមៀសេចក្តីអធិប្បាយនេះត្រូវបានប្រកាសនៅក្នុងព្រឹត្តិការណ៍នៃទុក្ខវេទនាដោយការធ្លាក់ចុះទៅក្នុងអំណាចលោករបស់ពួកបាប៊ីឡូនពេលប្រជាជនត្រូវបានគេនាំទៅកាន់ស្រុកបាប៊ីឡូនអស់អ្នកដែលបាននៅរស់រានមានជីវិតពីការស្លាប់រង្គាលនោះមានទុក្ខក្រៀមក្រំភ័យខ្លាចនិងតក់ស្លុតជាខ្លាំងការអធិប្បាយរបស់លោកយេរេមៀមានលើសច្រើនជាងការព្យាករណ៍ទុកពីគ្រោះអាក្រក់និងភាពអាប់អួរនៃការជាប់ជាឆ្លើយនៅបាប៊ីឡូននោះទៅទៀតមួយជ្រុងទៀតនៃសេចក្តីអធិប្បាយរបស់លោកជាផ្នែកដែលផ្ដល់សេចក្តីសង្ឃឹមដល់ប្រជារាស្ត្ររបស់ព្រះប្រសិនជាគេព្រមស្ដាប់ក្នុងនោះមានសេចក្តីអធិប្បាយមួយដែលពេញដោយសេចក្តីសង្ឃឹមបានផ្ដល់ឲ្យប្រជាជនយូដាពេលដែលពួកគេត្រូវបាននាំចេញទៅឯស្រុកបាប៊ីឡូនពេលនេះម្ដងទៀតហើយសូមកុំភ្លេចពីការដាក់ជាប្រវត្តិសាស្ត្រនៃពេលវេលានោះប្រជាជនទាំងនេះកំពុងតែជាប់ច្រវាក់គេហៀបនឹងត្រូវបានគេដឹកនាំទៅឯស្រុកបាប៊ីឡូនសេចក្តីសង្ឃឹមនៅក្នុងព្រះរាជសាររបស់យេរេមៀគឺថា70ឆ្នាំក្រោយគេនឹងត្រឡប់មកវិញប៉ុន្តែតើអ្វីនឹងដឹកនាំគេឆ្លងកាត់ទុក្ខវេទនានៃបទពិសោធន៍នៃភាពជាឆ្លើយនោះប្រកបណាស់ពេលនេះគេរួចរាល់នឹងស្ដាប់សេចក្តីអធិប្បាយនេះរបស់យេរេមៀហើយអ្វីដែលយេរេមៀកំពុងមានប្រសាសន៍ទៅកាន់ប្រជាជនយូដាគឺចូលស្ដាប់បើអ្នករាល់គ្នាជាអ្នកមានកុំឲ្យដំកើងខ្លួនដោយព្រោះទ្រព្យសម្បត្តិបើអ្នករាល់គ្នាជាមនុស្សខ្លាំងពូកែកុំឲ្យដំកើងខ្លួនដោយព្រោះកម្លាំងបើអ្នករាល់គ្នាមានប្រាជ្ញាកុំឲ្យដំកើងខ្លួនដោយព្រោះប្រាជ្ញាពេលលោកយេរេមៀប្រើពាក្យអួតឬដំកើងខ្លួនលោកប្រើពាក្យមួយដែលត្រូវបានគេប្រើជាច្រើនដងនៅក្នុងបទគម្ពីរពាក្យនេះជាធម្មតាត្រូវបានគេប្រើសម្រាប់តែព្រះជាម្ចាស់ទេដូចជាពាក្យសេរីរុងរឿងរបស់ព្រះព្រះជាម្ចាស់ប្រាប់យើងឲ្យថ្វាយសេរីរុងរឿងដល់ព្រះអង្គហើយធ្វើគ្រប់ការទាំងអស់សម្រាប់ជាសេរីរុងរឿងរបស់ព្រះជាម្ចាស់នៅក្នុងសេចក្តីអធិដ្ឋានរបស់ពួកសិស្សពេលដែលយើងអធិដ្ឋានថាសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធគឺមានន័យថាសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គទីនេះយើងកំពុងអធិដ្ឋានដែលមានន័យប្រកិតទៅនឹងពាក្យសេរីរុងរឿងតើព្រះនាមរបស់ព្រះជាម្ចាស់ជាអ្វីព្រះនាមរបស់ព្រះជាម្ចាស់គឺសម្ដែងពិចារិតពិតនៃតួអង្គព្រះពេលលោកអ្នកនិយាយថាសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គមានន័យថាលោកអ្នកកំពុងអធិដ្ឋានឲ្យព្រះនាមរបស់ព្រះជាម្ចាស់ត្រូវបានគេស្គាល់តាមរយៈជីវិតរបស់លោកអ្នកឬថាមនុស្សអាចនឹងស្គាល់បានពីចរិតពិតរបស់ព្រះជាម្ចាស់ជាយ៉ាងណាតាមរយៈលោកអ្នកនិងរបៀបដែលលោកអ្នករស់នៅក្នុងន័យនេះយេរេមៀកំពុងប្រើពាក្យនេះមិនច្រើនសម្រាប់ព្រះជាម្ចាស់ទេតែទៅកាន់ពួកឆ្លើយដែលបំរុងនឹងនាំចេញទៅឧទាហរណ៍
លោកកំពុងមានប្រសាសន៍ទៅកាន់អ្នកមានថានេះជាអ្វីដែលអ្នកត្រូវផ្ដោតការយកចិត្តទុកដាក់ពេលអ្នកចូលទៅក្នុងភាពជាឆ្លើយកុំឲ្យរាប់សម្បត្តិរបស់អ្នកដើម្បីបញ្ចេញសក្តានុពលនៃចរិតពិតរបស់អ្នកឡើយអាចនិយាយបានម្យ៉ាងទៀតថាអ្នកមិនត្រូវដំកើងខ្លួនដោយព្រោះទ្រព្យសម្បត្តិរបស់អ្នកព្រោះអ្នកនឹងមិនសម្រេចបានដោយទ្រព្យសម្បត្តិរបស់អ្នកទេមនុស្សអ្នកមាននៅក្នុងពួកឆ្លើយត្រូវតែស្ដាប់សេចក្តីអធិប្បាយរបស់យេរេមៀនៅមុនពេលដែលគេត្រូវបណ្ដើរយកទៅព្រោះទ្រព្យសម្បត្តិរបស់គេលែងមានទៀតហើយនៅពេលនោះគេអាចប្រហែលជាបានថ្កើងឡើងដោយសារទ្រព្យសម្បត្តិរបស់គេមុនពេលក្រុងយេរូសាឡិមដួលរលំខ្ញុំគិតថាអ្វីដែលយេរេមៀកំពុងមានប្រសាសន៍ទៅកាន់អ្នកមានគឺយ៉ាងនេះថាឱអ្នកមានអើយទ្រព្យសម្បត្តិនឹងមិនបង្ហាញសម្ដែងពីសក្តានុពលពេញលេញនៃជីវិតរបស់អ្នកបានទេព្រោះអ្នកបានបាត់បង់ទ្រព្យសម្បត្តិរបស់អ្នកអស់ទៅហើយក្នុងន័យដដែលយេរេមៀកំពុងមានប្រសាសន៍ថាឱអ្នកប្រាជ្ញអើយអ្នកដែលមានប្រាជ្ញាអើយអ្នកដឹងថាអ្នកមិនឆ្លាតប៉ុន្មានទៀតទេពេលនេះតើអ្នកមិនមែនជាមនុស្សដែលគេបានដាក់ច្រវាក់នាំយកចេញទៅទេឬអីលោកមានប្រសាសន៍ទៀតថាឱអ្នកខ្លាំងពូកែអើយកុំឲ្យដំកើងខ្លួនដោយព្រោះកម្លាំងរបស់អ្នកឡើយមនុស្សមួយចំនួនដំកើងខ្លួនដោយព្រោះកម្លាំងបាយរបស់ខ្លួនប៉ុន្តែពួកឆ្លើយនឹងត្រូវគេបង្អត់អាហារហើយរាងកាយរបស់គេនឹងថមថយហើយខ្សោយទៅរាជសាររបស់លោកយេរេមៀទៅកាន់មនុស្សខ្លាំងពូកែគឺអ្នកខ្លាំងពូកែអើយអ្នកនឹងត្រូវថមថយភាពខ្លាំងពូកែរបស់អ្នកទៅអ្នកនឹងទៅជាខ្សោយហើយស្គមរីងរៃអ្វីដែលយេរេមៀកំពុងមានប្រសាសន៍ទៅកាន់ពួកឆ្លើយទាំងនោះគឺការសម្រេចបានរបស់អ្នកនិងចរិតពិតរបស់អ្នកពេលនេះមិនមែនកម្លាំងមិនមែនទ្រព្យសម្បត្តិឬប្រាជ្ញារបស់អ្នកទៀតទេពីមុនប្រសិនបើអ្នកជាអ្នកមានជាអ្នកខ្លាំងជាអ្នកមានប្រាជ្ញាការទាំងនេះនឹងមិនផ្ដល់ឲ្យអ្នកសម្រេចបានទេនៅពេលនេះយេរេមៀឲ្យដល់គេលើសជាងរាជសារអវិជ្ជមានទៅទៀតចុងក្រោយលោកឲ្យគេនៅរាជសារជាវិជ្ជមានព្រះជាម្ចាស់មានបន្ទូលទៅកាន់ពួកឆ្លើយតាមរយៈយេរេមៀថាបើអ្នករាល់គ្នាចង់យល់ពីអត្តន័យនិងគោលបំណងនៃជីវិតចង់សម្រេចសក្តានុពលរបស់អ្នកនោះចូលមកឯយើងហើយដឹងពីចរិតពិតថាយើងជានរណាហើយយើងជាអ្វីយេរេមៀថ្លែងក្នុងរាជសារនេះថានេះជារបៀបដែលអ្នករាល់គ្នារកឃើញចរិតពិតនៅលើផែនដីថាយើងនៅឋានសួគ៌ជាយ៉ាងណាហើយជាអ្វីយើងនៅពេលនេះគឺសំដៅលើព្រះជាម្ចាស់អ្នករាល់គ្នាអាចយល់ពីចរិតពិតរបស់ព្រះហើយបន្ទាប់មកជីវិតពិតរបស់អ្នកបើអ្នករាល់គ្នាយល់នោះព្រះជាម្ចាស់នឹងបើកសម្ដែងពីអង្គទ្រង់នៅលើផែនដីតាមរយៈកេតនភ័ណ្ឌរបស់ព្រះអង្គកេតនភ័ណ្ឌនៃព្រះគឺជាបុគ្គលិកលក្ខណៈរបស់ព្រះដែលបង្ហាញថាព្រះអង្គមានលក្ខណៈជាយ៉ាងណាតើយើងអាចនឹងស្គាល់ព្រះបានដោយរបៀបណាយោងតាមសញ្ញាថ្មីបើលោកអ្នកពិចារណាពីកេតនភ័ណ្ឌរបស់ព្រះនោះលោកអ្នកនឹងអាចរកឃើញផ្លូវទៅឯព្រះហើយឧទាហរណ៍នៅក្នុងសម្បទរបស់សាវកយ៉ូហានទី1ចំពុក4សាវកយ៉ូហានចែងថាព្រះទ្រង់ជាតួនៃសេចក្តីស្រឡាញ់ឯអ្នកណាដែលនៅជាប់ក្នុងសេចក្តីស្រឡាញ់នោះក៏បាននៅជាប់ក្នុងព្រះហើយព្រះទ្រង់គង់នៅក្នុងអ្នកនោះដែរបើព្រះទ្រង់ជាសេចក្តីស្រឡាញ់ហើយបើមានគុណសម្បត្តិពិសេសនៃសេចក្តីស្រឡាញ់ជាលក្ខណៈរបស់ព្រះនោះចូលចុះខសន្យាជាមួយសេចក្តីស្រឡាញ់នោះចុះឬទទួលយកការសម្ដែងនៃសេចក្តីស្រឡាញ់របស់ព្រះនោះចុះនោះលោកអ្នកនឹងរកឃើញព្រះជាម្ចាស់នៅលើផែនដីពីព្រោះសេចក្តីស្រឡាញ់គឺជាផ្លូវមួយនៅលើផែនដីដែលព្រះជាម្ចាស់សម្ដែងពីអង្គទ្រង់ថាព្រះអង្គជានរណាហើយជាអ្វីនៅឯឋានសួគ៌នៅក្នុងសេចក្តីអធិប្បាយរបស់លោកយេរេមៀនេះលោកមានប្រសាសន៍ថាយើងអាចស្គាល់ព្រះបានដោយរបៀបនោះតាមរយៈសេចក្តីស្រឡាញ់ដែលមិនចេះប្រែប្រួលតាមរយៈសេចក្តីសុចរិតនិងសេចក្តីយុត្តិធម៌របស់ព្រះអង្គតើសេចក្តីនោះมันបានផ្ដល់ឲ្យគេពិចារណាទេឬគេបានដឹងហើយថាគេប្រកាសជានឹងមិនរកឃើញការសម្រេចបានតាមរយៈទ្រព្យសម្បត្តិប្រាជ្ញាឬកម្លាំងរបស់គេឡើយគេដឹងថាគេត្រូវស្វែងរកអត្តន័យនៃជីវិតនិងការសម្រេចបានរបស់គេនៅទីណាមួយផ្សេងទៀតយេរេមៀកំពុងមានប្រសាសន៍ថានេះជាពេលមួយល្អដើម្បីស្វែងរកអត្តន័យនៃជីវិតនិងការសម្រេចបានរបស់អ្នករាល់គ្នានៅក្នុងព្រះត្បិតបើអ្នករាល់គ្នាស្គាល់ព្រះថាជាសេចក្តីស្រឡាញ់សេចក្តីសុចរិតសេចក្តីយុត្តិធម៌បើអ្នករាល់គ្នាស្គាល់កេតនភ័ណ្ឌទាំងនេះថាជាការសម្ដែងរបស់ព្រះនៅលើផែនដីថាព្រះអង្គជានរណាថាព្រះអង្គជាអ្វីនៅឯស្ថានសួគ៌នោះអ្នករាល់គ្នាមានអ្វីម្យ៉ាងដែលគ្មាននរណា
អាចដកយកចេញពីអ្នករាល់គ្នាបានទេ។គ្មាននរណាអាចដកយកព្រះជាម្ចាស់ចេញពីអ្នករាល់គ្នាបានទេ។គេអាចដកយកកម្លាំងទ្រព្យសម្បត្តិចេញពីអ្នករាល់គ្នាបានតែគេមិនអាចដកយកព្រះជាម្ចាស់ចេញពីអ្នករាល់គ្នាបានទេ។បើអ្នករាល់គ្នាពិតប្រាកដជាស្គាល់ព្រះជាម្ចាស់ពិតប្រាកដមែននោះ។ដូចខ្ញុំបាននិយាយរួចមកហើយយេរេមៀជាអ្នកថ្លែងព្រះបន្ទូលតាមរយៈសកម្មភាពជានិមិត្តសញ្ញាលោកបានថ្លែងយ៉ាងច្រើនពីរបៀបសកម្មភាពជានិមិត្តសញ្ញាភាសាមួយនៃសកម្មភាពរបស់លោកគឺជាសេចក្តីអធិប្បាយដែលត្រូវបានគេហៅថាសេចក្តីអធិប្បាយពីក្រណាត់សម្ពុតដែលគ្របដណ្ដប់កាយយេរេមៀបានស្លៀកសម្ពុតពឹងដែលតាមពិតគឺដូចជាខោឬអាវទ្រនាប់របស់លោកហើយលោកមិនបានដូរចេញអស់រយៈពេល2ខែបន្ទាប់មកលោកបានកប់សម្ពុតពឹងនោះទៅក្នុងប្រហោងជញ្ជាំងមួយជាច្រើនខែជាច្រើនខែក្រោយមកលោកបានជីកកកាយយកវាមកវិញក្រណាត់នោះមានដង្កូវចោះហើយចាប់ផ្ដើមស្អុយរលួយទៅចូលស្រមៃមើលថាតើមានក្លិនអាសោចយ៉ាងណាប្រកបណាស់ថាលោកទាញឲ្យពួកគេចាប់អារម្មណ៍ពេលដែលលោកកាន់ក្រណាត់សម្ពុតស្អុយរលួយនោះដើរចុះឡើងលោកមានប្រសាសន៍ទៅកាន់ពួកគេថាអ្នករាល់គ្នាឃើញក្រណាត់សម្ពុតនេះឬទេវាស្អុយរលួយក្លិនអាក្រក់វាលែងមានប្រយោជន៍អ្វីទៀតហើយនៅក្នុងព្រះនេត្ររបស់ព្រះអ្នករាល់គ្នាមានសភាពមិនខុសពីក្រណាត់សម្ពុតនេះទេអ្នករាល់គ្នាជាអ្នកថ្វាយបង្គំរូបសំណាកអ្នករាល់គ្នាជាមនុស្សប្រព្រឹត្តតែអំពើបាបអ្នករាល់គ្នាត្រឡប់ទៅជាឥតប្រយោជន៍ដោយព្រោះតែរបៀបដែលអ្នករាល់គ្នាកំពុងរស់នៅព្រះនឹងដកយកសេចក្តីអំនួតរបស់អ្នករាល់គ្នាចេញហើយសេចក្តីអំនួតរបស់អ្នករាល់គ្នានឹងបានដូចជាក្រណាត់ក្រខ្វក់នេះយ៉ាងនោះដែរខ្ញុំជឿប្រកបថាបណ្ដាជននឹងទទួលបានរាជសារនោះទោះជាតាមរយៈសកម្មភាពដ៏គួរឲ្យចង់ក្អួតនោះក៏ដោយខ្ញុំមិនបានឮពីគ្រូអធិប្បាយណាថ្លែងព្រៀបបន្ទូលបែបនោះទេសពថ្ងៃនេះតែលោកយេរេមៀបានថ្លែងព្រៀបបន្ទូលជាសកម្មភាពរហូតទៅទល់នឹងចុងបញ្ចប់នៃការជាប់ជាឆ្លេះនោះនៅចុងជំពូក32និង33យើងអានឃើញពីការដ៏ប្រសើរជាងគេមួយរបស់យេរេមៀពេលនេះជាចំណុចខ្ពស់បំផុតនៃការដឹកនាំរបស់សេដេគីឆ្ពោះទៅកាន់ទីបញ្ចប់នៃរាជរបស់ទ្រង់ទីក្រុងបានដួលរលំខណៈពេលដែលយេរេមៀនៅក្នុងគុកដោយព្រោះតែលោកថ្លែងព្រះបន្ទូលលោកបានទទួលការបើកសម្ដែងមួយពីព្រះព្រះជាម្ចាស់មានបន្ទូលក្នុងការបើកសម្ដែងនោះថាហានាមៀលជាបងប្អូនជាដូនមួយនឹងអ្នកនឹងមកដល់ហើយសុំឲ្យអ្នកទិញយកចំការរបស់គាត់នៅអាណាថោតដោយក្រុងយេរូសាឡិមស្ថិតនៅក្រោមការឡោមព័ទ្ធតម្លៃដីធ្លីប្រកាសជាធ្លាក់ចុះភូមិសាស្ត្របែបនោះទោះជាភូមិសាស្ត្រល្អឬតម្លៃថោកយ៉ាងណាក៏គ្មាននរណាចង់ទិញដីធ្លីឬផ្ទះសំបាននោះដែរបើអ្នកណាទិញគេថាអ្នកនោះឆ្កួតហើយតែព្រះជាម្ចាស់មានបន្ទូលក្នុងការបើកសំដែងនោះថាបងប្អូនរបស់អ្នកនឹងបញ្ចាំចំការនោះមកឲ្យអ្នកយើងចង់ឲ្យអ្នកទិញយកចំការនោះពេលហានាមៀលចូលមកដល់ការនោះកើតឡើងដូច្នោះមែនហើយលោកបានទិញយកចំការនោះពីហានាមៀលពេលនេះយេរេមៀបានទទួលផលយ៉ាងធំពីចំការនោះលោកហៅសាក់សីហៅអ្នកច្បាប់ពួកបណ្ឌិតខាងវិន័យមកធ្វើក្រដាស់ស្នាមទៅតាមផ្លូវច្បាប់លោកបានយកសម្បត្តិស្នាមដែលបានចុះហត្ថលេខាហើយមានទាំងសាក់សីផងនោះទៅដាក់ក្នុងភាជន៍ដីមួយហើយបិទភ្ជិតដើម្បីឲ្យគង់វង្សជាប់នៅបានយូរឆ្នាំបន្ទាប់មកលោកបានថ្លែងរាជសារជាសកម្មភាពមួយទៀតថាចូលស្ដាប់ចុះខ្ញុំបានប្រកាសប្រាប់អ្នករាល់គ្នាថាអ្នកនឹងវិលត្រឡប់មកវិញពីការជាប់ជាឆ្លើយនៅបាប៊ីឡូនខ្ញុំសូមបង្ហាញអ្នករាល់គ្នាថាខ្ញុំជឿការនេះយ៉ាងពិតប្រាកដខ្ញុំទើបនឹងបានទិញដីមួយកន្លែងប្រហែលជា4គីឡូម៉ែត្រពីក្រុងយេរូសាឡិមតើអ្នករាល់គ្នាគិតថាខ្ញុំនឹងធ្វើបែបនោះឬបើខ្ញុំមិនបានជឿថាអ្នករាល់គ្នានឹងវិលត្រឡប់មកវិញនោះនៅក្នុងជំពូក32យេរេមៀកំពុងប្រកាសពីសេចក្តីអធិប្បាយដ៏ល្អអំពីសេចក្តីសង្ឃឹមនេះដែលនាំចូលទៅកាន់អត្តបទស្រដៀងគ្នានៅក្នុងជំពូក33ដែរដោយពេលវេលារបស់យើងមានកំណត់ខ្ញុំសូមជម្រាបលាតែត្រឹមនេះសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកយើងខ្ញុំមានសៀវភៅមេរៀនចែកជូនលោកអ្នកដែលឥតគិតថ្លៃសូមទាក់ទងជាមួយយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាទណ្ឌកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជាសូមព្រះជាម្ចាស់ប្រទានពរ